ប្រិមត្តជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយការពីព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2020នេះអ្នកនាងខាត់សុខឹមបានបង្ហោះសារចាក់ដោតមួយឃ្លាស្ទើរស្រុកទឹកភ្នែងចាថាគាត់បានបង្ហោះសារបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រិមត្តជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយការពីព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2020នេះអ្នកនាងខាត់សុខឹមបានជួបទុកដល់សែនក្រៀមក្រំជាទីបំផុត ព្រោះតែលោកឪពុកជាទីស្រឡាញ់របស់ខ្លួនលោកតាលឿខាន់បានទទួលមរណភាពដោយសារតែជំងឺប៉ុន្តែកូនចៅមិនបានដឹងមុនឡើយព្រោះគាត់សម្រានហើយលោកដល់ព្រឹកឡើងទើបដឹងថាគាត់ស្លាប់តែម្ដងក្រោយមកមិនទាន់បានប៉ុន្មានផងស្រាប់តែម្ដាយក៏ឈឺនៅឯមន្ទីរពេទ្យទៀតក្នុងនោះផងដែរអ្នកនាងខាត់សុខឹមបានបង្ហោះសំណេរកាន់តែក្តុកក្តួលថា ពេលខ្លះយើងមិនបញ្ចេញឲ្យគេឃើញមិនប្រកាសថាយើងមិនចេះយំមិនចេះឈឺចាប់នោះទេគ្រាន់តែយើងប្រើភាពរឹងមាំរបស់យើងមកបិទបាំងភាពទន់ជ្រាយរបស់យើងអ្នកណាដែលថាមិនចេះយំអ្នកណាដែលថាមិនចេះឈឺចាំអ្នកណាដែលថាមិនទន់ជ្រាយ ភារយាលោកផាណូបានបន្ថែមក្នុងសំណេរខំមាត់សង្កត់ចិត្តថា ខ្ញុំឈឺណាស់ប៉ុន្តែខ្ញុំអាចរងមាំដើម្បីគ្រួសារនិងមនុស្សដែលស្រឡាញ់ខ្ញុំពួកគេមិនចង់ឃើញយើងយំទេឃើញយើងឈឺចាប់ពួកគេក៏ឈឺចាំអញ្ចឹងហើយខ្ញុំអាចធ្វើអ្វីបានក្រៅពីសម្ដែងអ្វីដែលសប្បាយឲ្យពួកគេសប្បាយក្រោយពីឃើញសារទាំងនេះហើយបានធ្វើឲ្យមហាជនជាច្រើនចូលខមមិនលើកទឹកចិត្តដល់អ្នកនាងផងដែរចាជាការពិតណាស់បងប្អូន មួយរយៈពេលចុងក្រោយនេះអ្នកនាងខាត់សុខឹមបានជួបទុកធំឪពុកត្រូវបានបាត់បង់ជីវិតដោយសារជំងឺចំណែកឯម្ដាយឥឡូវនេះក៏ឈឺធ្ងន់ចូលសម្រាប់ក្នុងមន្ទីរពេទ្យទៀតដែលនេះគឺជាទុកព្រួយមួយយើងពិបាកទទួលយកខ្លាំងមែនទែនយ៉ាងណាមិញក៏សូមលើកទឹកចិត្តដល់បងស្រីឲ្យមានភាពរឹងមាំជំនះគ្រប់ឧបសគ្គនិងការលំបាកទាំងអស់បាន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា